Thôn cầu hỏi, ôn thô ban chùm rống nơi tai bần tọ bằng hóa xà, bạm phá từ lúc ban chùm rống, thôn thôn bạp nỉ. Nơi cao bị thamay thamay ní, mình chắc nhận này Facebook muối đề mình chùm thả lý lý. Ban bằng hóa xà lờ bần đài xung cung Facebook đòi bột biệt thá, khuyên tiết tế bị thả bằng bốn, cực giang còn chi ạ đật, chả ạ khlăng. Bẹp bồn tờ nâng bánh hà mê ní. ធ្វើឲ្យមហាជនមានការសង្ស័យយ៉ាងខ្លាំងថាតើអ្នកទាំងពីរនេះមានបញ្ហាអ្វីនឹងគ្នាបានជានារីស្រស់ស្អាតម្នាក់នេះដែលចិត្តបង្ហោះសារជាច្រើនលើបណ្ដាញសង្គមបែបនេះហើយបើយោងទៅតាមរយៈគណនីមួយដែលមានឈ្មោះថាលីលីឃ្វីនបានបង្ហោះសារថាខ្ញុំមិនល្អគ្រប់គ្រាន់និងបន្តមិត្តភាពនឹងបន្តអាយុល្អអាយុត្រូវទៅចុះខ្ញុំឲ្យខ្ញុំអាក្រក់យូរណាស់មកហើយ ចតុកថាកន្លងមកស្គាល់គ្នាដើម្បីលៀងកម្មចោះពីពេលនេះទៅរស់នៅជីវិតរៀងរៀងខ្លួនជំរាបលាម្ចាស់កម្ពីឈឺចាប់ខ្លាំងប៉ុន្តែក៏ជាមេរៀនខ្ញុំបាត់បង់មនុស្សដែលគេរាប់ដើម្បីប្រយោជន៍មនុស្សល្អខ្លែងខ្លាយតែគេបាត់បង់មនុស្សដែលរាប់គេអស់ពីចិត្តនិងបាត់បង់គ្រប់យ៉ាងដើម្បីឲ្យគេល្អដើម្បីឲ្យគេសុខ Goodbye forever ម្ចាស់គណនី Facebook រូបនេះបានបន្តទៀតថាបើចង់និយាយអីនិយាយទៅ ប៉ុន្តែនិយាយការពិតភ្ជាប់ផតតាំងផងមួយវិញទៀតបើយកល្អនិយាយពីខ្លួនឯងឲ្យគេស្ដាប់សិនទៅមុននឹងនិយាយពីអ្នកដទៃនៅពេលនេះអ្នកអាចបំភ្លៃយកបានល្អប៉ុន្តែពេលវេលាមិនអាចលាក់បានយូរទេអាចកំបាំងគ្មានទេលើលោកនេះកាលមុនខ្ញុំក៏ធ្លាប់ជឿអ្នកមិនជឿអ្នកមកដាស់ទឹងដែរប៉ុន្តែពេលនេះខ្ញុំយល់ហើយហើយថ្ងៃក្រោយទៅអ្នកដែលកាន់ជើងអ្នកនៅពេលនេះ គុំនឹងភ្នាក់ខ្លួនដោយខ្ញុំពេលនេះអញ្ចឹងមានអីនិយាយមកខ្ញុំផ្ទាល់គុំនិយាយទៅអ្នកណាមិនពាក់ព័ន្ធក្នុងបញ្ហានេះទូគាត់ក្នុងនាមជាអ្វីក៏ដោយគុំផ្ដាំផ្ញើច្រើនពេកមានអីមកនិយាយផ្ទាល់លេខទូរស័ព្ទមាន Telegram ក៏ធ្លាប់តាក់ទងទៅមកមុនបញ្ចេញសាធារណៈក៏បានឆាតរំលឹកជាច្រើនដងហើយប៉ុន្តែម្នាក់ៗមិនខ្វល់ ពេលដំណោះស្រាយឬប្រជាមុខហើយបញ្ហានេះរອບសັບខែថ្មីថ្មីក៏ព្យាយាមតាក់ទងនៅពេលបញ្ហារញច្រានឲ្យអស់ប្រយោជន៍ធាក់ចោលទុកឯងដូចសំរាមមនុស្សណាក៏មានព្រំដែនដែរការអត់ធ្មត់មានកំណត់ប៉ុន្តែដល់កោះហើយទៅជាអីក៏ទៅទៅម្ចាស់គណនី Facebook នេះក៏បានបន្តទៀតថាជំនាញសម្ដែងទុកសម្ដែងជាតួឯងនៅរឿងកុនរឿងល្ខោនតើនេះជីវិតពិត កុំសំដែងច្រើនពេកពីមុនមើលមិនដឹងមិនអីទេប៉ុន្តែពេលនេះដឹងហើយនៅប្រឹងដល់ណាទៀតលោកប៉ាន់ចំរងឃើញខ្ញុំផុសសូមមេត្តាតេតើងមកផងហើយខ្ញុំមកពីបន្ទាយមានជ័យបីបួនថ្ងៃហើយមកដល់ឆាតមើលហើយក៏មិនតបខលក៏មិនលើកមកប្រឈមមុខនឹងគ្នាផ្ទាល់មិនត្រូវផ្សាយពាក្យតាមអ្នកណាផ្សេងគ្រប់ឆាតណាដែលថាបានឆាតណាត់ផុសតាំងនៅឯណា ហើយមកពីបន្ទាយមានជ័យមកដល់កិច្ចមិនជួបតាកតើងមិនបាននិយាយខុសពីការពិតហ៊ានស្បាទេដល់រកអ្នកនេះអ្នកនោះជួយបកស្រាយប្រាប់គេអស់សេចក្តីនៅមិនហ៊ានតតាំងសាធារណៈទេខ្លាចគេដឹងប្រឈមមុខក៏អត់បានតែផ្ដាំផ្ញើផ្ញើពីក្រឹកខ្នងម្ដងនេះខ្ញុំមិនទ្រាំឲ្យអ្នកឯងបង្វល់ក្បាលតាមចិត្តទេប៉ាន់ចម្រុង ចា៎នេះគឺជាអត្តន័យសាររបស់ប្អូនធัวលោកប៉ាន់ចម្រុងគាត់បានធ្វើការបង្ហោះសារនេះសារជាថ្មីម្ដងទៀតហើយយើងក៏មិនទាន់ដឹងថាតើរឿងរ៉ាវរវាងអ្នកទាំងពីរមានបញ្ហាអ្វីនោះទេហើយបើតាមតែអត្តន័យសាររបស់គាត់បានបង្ហោះជាហោហែរឿងនេះច្បាស់ជាលោកប៉ាន់ចម្រុងមិនចូលខ្លួនមកដោះស្រាយហើយទើបបានជាគាត់ដាច់ចិត្តទម្លាយសារនៅពាក្យសម្ដីធ្ងន់ធ្ងរបែបនេះចា៎យើងនឹងរងចាំមើលថាតើ លោកប៉ាន់ចម្រុងនឹងចូលខ្លួនដោះស្រាយជាមួយនឹងប្អូនធរនេះរួមមួយក៏អត់ទៀតនោះចាតេតើងទៅនឹងអត្ថបទនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងសូមបន្តជូនអត្ថបទទី2តេតើងទៅនឹងលោកអុកញ៉ាលេនវត្រានាំកូនចៅទៅបងសំណាញ់អូស្ត្រីយើងមកអាំងនេះរដូវធ្លាក់ខ្យល់នេះមើលទៅទំនើងខ្លាំងណាស់ដោយដែលប្រិមិត្តមួយចំនួនប្រកាសជាស្គាល់និងមិនភ្លេចទេលោកអុកញ៉ាលេនវត្រា នឹងលោកជំទាវនៅថ្ងៃទី14ខែតុលាឆ្នាំ2020ចំនួន 600,000 ដុល្លារអាមេរិកជូនសម្ដេចនាយករដ្ឋមន្ត្រីនៃកម្ពុជាសម្រាប់ជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់អ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនៅថ្មីៗនេះម្ចាស់ផលិតកម្មកាឡាក់ស៊ីនវត្រាហើយក៏ជាម្ចាស់
នៅវត្រាបន្លែធម្មជាតិកសិករខ្មែរគឺលោកអុកញ៉ាលេងនៅវត្រាបាននាំតារាល្បីៗនៅក្នុងផលិតកម្មរបស់ខ្លួនដើរលំហែកាយជាលក្ខណៈទេសភាពស្រុកស្រែទៅដល់ទឹកដីខេត្តព្រៃវែង ហើយយ៉ាងណាមិញគ្រាន់តែទៅដល់ភ្លៀមឃើញថាគ្រប់គ្នាពិតជាមានភាពសប្បាយរីករាយខ្លាំងណាស់ពួកគាត់បាននាំគ្នាបងសំណាញ់អុសត្រីយកមកអាំងមើលទៅពិតជាគួរឲ្យស្រក់ទឹកមាត់ខ្លាំងណាស់ហើយកាន់តែពិសេសនោះគឺចំពេលខ្យល់ធ្លាក់ត្រជាក់ត្រជាក់ទៀតនោះនិយាយពីថាអែមហួរហើយដោយឡែកបើយើងទៅតាមគណៈនៃ Facebook របស់លោកយឹមតាស្រង់បានបង្ហោះសាររៀបរាប់នៅលើបណ្ដាញសង្គម Facebook ឲ្យមហាជនបានដឹងថាថ្ងៃនេះមកព្រៃវែងបងកៃត្រីចុចទឹកត្រីអំពិលទុំបន្ទាប់ពីឃើញដូច្នេះហើយបានធ្វើឲ្យអ្នកគាំទ្រជាច្រើនបានលាន់មាត់គ្រប់គ្នាថាមើលទៅពិតជាសប្បាយខ្លាំងណាស់ឃើញមុខមហូបស្រក់ទឹកមាត់ហើយមានអ្នកខ្លះទៀតថាធម្មជាតិពិតៗទំនឹងណាស់លោកអុកញ៉ានិងនៅមានពាក្យជាច្រើនទៀតដែលរៀបរាប់មិនអស់ចាតែកតឹងទៅនឹងអត្ថបទទាំងព
ដែលបានបញ្ចេញតារានោះទេអ្នកចម្រៀងប្រចាំផលិតកម្មកាឡាក់ស៊ីលោកខេមទើបតែបោះសម្ពោធភោជនីយដ្ឋានអស់ទឹកប្រាក់ប្រមាណ 20 សំឡេងសអលោកខេមបានប្រាប់ថានារីម្នាក់នោះគឺជាអនាគតភរិយារបស់លោកដែលជាអ្នករស់នៅប្រទេសបារាំងនារីរូបស្រស់ម្នាក់នេះបានធ្វើដំណើរមកពីប្រទេសបារាំងជាងមួយឆ្នាំមកហើយនាងមានឈ្មោះថាស្រីកាមកមាត់ស្រស់ស្អាតមិនចាញ់តារាសម្ដែងនោះឡើយមិនត្រឹមតែមានរូបសម្រស់ដ៏ស្រស់ស្អាតមិនចាញ់តារាហើយនោះនាងក៏មានអត្តចរិតរួសរាយរាក់ទាក់ទទួលស្វាគមន៍ភ្ញៀវនៅក្នុងកម្មវិធីសម្ពោធភោជនីយដ្ឋានទៀតផង ជាមួយគ្នានេះផងដែរតារាចម្រៀងប្រុសរូបនេះក៏បានប្រាប់ថាអនាគតភរិយារបស់លោកជាអ្នកជំនួយនៅប្រទេសបារាំងមិនមែនជាអ្នកសិល្បៈទេហើយការស្រឡាញ់គ្នានេះអស់រយៈពេល 5 ឆ្នាំកន្លងមកហើយពលគឺក្រោយពីលោកបានចេញទៅច្រៀងរាំនៅទីនោះចាតែតើទៅនឹងអត្ថបទនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសម្រាប់ការទស្សនារបស់លោកអ្នកសូមជម្រាបលា